បងកង3នាំភ្ញៀវទីចូលមកទស្សនាមើលផ្ទះកំណើតអតីតផ្ទះកំណើតរបស់អធិរាជសំឡេងមាសលោកសុនមុតដែលបច្ចុប្បន្ននេះគឺជាស្នាដៃកូនពើរបស់គាត់លោកបើសម្រេចបានមកជួយសាងសង់និងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីគោរពស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងក្នុងដែរឡើយថ្ងៃនេះបងកង3បាននាំភ្ញៀវទេសចរមកទស្សនាមើលនៅអតីតផ្ទះកំណើតឃើញទៅធ្វើការលោកសុនស៊ីសមុទ្រឪពុករបស់លោកបើសម្រេចដែលជាស្នាដៃលោកបើសម្រេចបានជួយកសាងនៅ100ឆ្នាំទៀតនេះបំរែតម្រង់ផ្ទះដើមមានមួយនេះផ្លាយទៀតហើយឲ្យមានសភាពរឹងមាំឡើងវិញដូច្នេះសូមពុកម៉ែអញ្ជើញតាមដានទស្សនាសកម្មភាពគេធ្វើបាយធ្វើអញ្ចឹងល្អនេះលោកបងកង3ដូចតទៅបាទអញ្ចឹងបាទខាងសង់នឹងជួយតម្រែតម្រង់ជួសជុលឡើងវិញយ៉ាងស្អាតមែនតើបាទដែលកាលពីមុននោះគឺមានសភាពទ្រុឌទ្រោមទៅហើយឥឡូវមានភ្ញៀវទេសចរគាត់មកទស្សនាកំសាន្តមើលសរចាស់បងសរពីបរមរានតាំងពីចាប់ដើមលើកតែម្ដងសសរហ្នឹងប្រហែលឆ្នាំនេះណាយ៉ាងមុនគាត់ទៀតបាទកើតទៀតបើលោកប្រែវាគាត់អតីតប្រែវាគាត់ទូនិយាយធំយត់គាត់ថាកើតមកឃើញផ្ទះនឹងដើមមានហ្នឹងបាទអាចអត់ក្រោម100ឆ្នាំបាទបើគាត់និយាយថាកើតមកឃើញផ្ទះនឹងដើមមានហ្នឹងតែម្ដងសសរពីដើមបងចាំងអាពុថៅនេះបងអាបាទដឹងខ្លះហ្នឹងហើយចាំងស្តាយដើមមានអាយុកាលជាង100ឆ្នាំនេះបានផ្កាចេញផ្លែទៀតហើយបាទបាទចេញផ្កាមានផ្លែទៀតហើយបាទមើលគុលមើលគុលអូប្តីផ្លែអស់តោះនេះមើលដាបអានេះត្រូវតិចទៀតម៉ៅត្រូវអោឈឺយកមកទុលទៀតនេះបាទផ្លែដល់អាគង់ហ្មងម្ចាស់ហាត់នេះក៏ដល់កងនេះផ្លែណែបងហើយថ្ងៃទេចានៅពុកឯនៅស្រុកពុកស្រាសីដល់ពេលគេទៅរៀនអស់នៅតែគាត់ម្នាក់ឯងឥឡូវយកបាយយកអីទៅឲ្យរហូតបាយទាំងយប់ទាំងថ្ងៃដេកដល់ហ្នឹងយកទៅអានទៅទៀតឡៅហ្នឹងខ្ញុំខ្លាំងហ្នឹងអត់សអទៅគេឲ្យប្រោម៉ៅប្រោម៉ៅដឹងណាឃើញដល់ផ្លាក់ទៀតចាំបានដល់ពេលបានប្រពន្ធយើងយើងឡើងសាច់
ហើយបើដើមមានឯកាន់តែចាស់កាន់តែមានផ្លែច្រើនមើលអាយុកាលជាង100ឆ្នាំវាដុសដុសខ្នៃហ្នឹងខ្នៃក្រោយហ្នឹងបាទអាមុនវានេះអាមុនគេលើហ្នឹងបាទតែបងអត់ទាន់ងាប់ដើមធំដើមធំអត់ទាន់ងាប់ទៀតអានេះនេះគេនេះមើលណាឡើងទៅលើហ្នឹងអស់ចាណាគល់មុនធំអត់មានទូបាទយើងរងនិយាយនេះ100ឆ្នាំហើយផ្លែអត់100ឆ្នាំអត់ផ្លែហើយមនុស្ស100ឆ្នាំអត់ផ្លែបាទនេះមិនទេអាចអាចជាប់ចៅគាត់ផ្អែមមានសាច់សាច់ផ្អែមណាបងសាច់ល្អហើយអត់មានអ្នកបដោះគូហ្នឹងដើម្បីទូនឹងលក់តតតទៀតទេនេះជាមួយគាត់ថានឹងបដោះតាមបិទត្រូវបដោះដាក់លក់ហ្នឹងហើយយកមានហ្នឹងបដោះគូហ្នឹងដើម្បីយកអាផ្លែអាផ្លែទុំយើងយកបដោះទៅដាក់លក់សាច់លក់បានច្រើនដើមនៅតាមចាំមួយសុំបេតសុំផ្លែវាមកចកោមណាទុកចាំមួយទៀតទុំណាបាទទុំបាទខែបានទុំខែមើលកាយនេះខែជា2ខែទុំជោគចិត្តខែភ្ជុំជិតខែភ្ជុំហ៎អឺខែ9ភ្ជុំបដោះបានអត់ទេបងចាំបងអូនផ្ញើឲ្យបងបាទបងហើយយើងធៀវថ្ងៃមុនទៅកម្មវិធីគេកម្មវិធីគេបងហូបទៅដាក់តែមានបាទបាទមានមរតកឥឡូវបានមានសំនៀងមានមរតកលោកតាអធិរាជមេមាសសិនសិសមុតអញ្ចឹងទៅបងមកបាយបាទនេះដាក់តែសួនឡើយនេះម្ដងហើយពេលគេចូលមកអញ្ចឹងអត់តិចទៀតមានបទចម្រៀងខែស្ទឹងត្រែងច្រើនឲ្យមេថតឲ្យឯមេថតជើងឲ្យមេមកកាយវិការដើមមានហ្នឹងថាលក់អញ្ចឹងយើងកុំថាលក់បាទបាទអត់តែឆ្លាស់គេអត់តែឲ្យថតរបស់មានមនុស្សចេតនាដល់ថតរបស់គេគាត់ទៅតាមគេនឹកគាត់គេសុំមួយតាមទៅគាត់ទៅវិញទៅគេជួយអត់ដឹងគាត់ដឹងចេញពីអានេះសង្ស័យចេញពីគល់មកបងនេះនេះមកហើយតែសុំមកផ្លង់សុំមកផ្លង់សង្ស័យចេញពីគល់មកបងពុកដៃគាត់ទៀតបាទពុកដៃគាត់អ្នកដាំដៃគាត់អ្នកដាំបាទមកគប់លមោប៉ុណ្ណេះខ្លួនអាចហោះក្នុងស្បានដែរគុនអត់ចាំធំទេធំបើពីទូទុយអាចសាច់នេះច្រើនសាច់ក្រាស់ដែរសាច់ក្រាស់ល្អអាចបដោតើសាច់បាទផ្អែមនិយាយទៅថ្ងៃការមកមួយម្លេះហ្នឹងបេះហូបចំអាខែផ្លែមាននៅក្នុងទុំហ្នឹងអានេះគេថាទីជុំអត់តន់ទុំសួរទេអានេះគេថាទីគេឱកាសបាទគឺតាមគាត់ល្អត្រូវបាទដូចចាក់ខ្សែអញ្ចឹងគេអត់ដឹងអីគឺនេះគឺមិនថាយើងចង់លក់ដូរលក់ដូរអីទេអាណថាយើងនៅទៅយើងថាអាសាបន្តអញ្ចឹងដើម្បីកុំឲ្យបាត់ពូជពូជអញ្ចឹងណាយើងនិយាយពីឈ្មោះគាត់ហើយតែពូជមានអញ្ចឹងឲ្យផលយើងរាប់រយសិបរាប់សិបរាប់រយឆ្នាំនេះពូជមាននេះបើបងប្អូនណាចង់ទៅចូលបណ្ដោះឲ្យបន្តពូជអីមកបាទមកដល់ម្ចាស់ណាយើងទៅទីអ្នកសាកមើលឃើញមើលបងគេបាទល្អដីដីមកឲ្យជលយើងដាក់ទ្រៀបហ្នឹងគាត់
អាស្បោអាធូនខ្ញុំងាប់ចាស់ផ្ទះហ្នឹងសុំតែឲ្យខ្ញុំតាយកទៅឡើងតែប្រហែលកូនខ្ញុំច្រកដាក់ថងខ្ញុំច្រើនយើងញ៉ាំទៅ